បាទបងប្អូននេះគឺជាទេសភាពនៅខេត្តកំពតដែលខ្ញុំកំពុងតែថតនៅកណ្ដាលចំការមួយហើយបងប្អូនមើលនោះសត្វតែភ្នំណាខែនេះខែភាសាអញ្ចឹងគឺទេសភាពខៀវបំប្រងស្អាតមែនទែនហើយថ្ងៃជិតដិចអីបងប្អូនមើលឃើញទេថ្ងៃនេះណាថ្ងៃជិតលិចអញ្ចឹងចំការនេះគឺជាចំការស្វាយចន្ទីដាំបានប្រហែលជា1ឆ្នាំជាងហើយហើយអត់ដែលបាននៅថែទេដល់ពេលមកទៅថែនេះបានមកដល់ផ្ទះណា1ឆ្នាំបានមកផ្ទះឲ្យ2ដងណាដោយសារតែកាតព្វកិច្ចយើងត្រូវធ្វើការរលុយអញ្ចឹងពេលដែលមកដល់ផ្ទះក៏ចាប់ដើមធ្វើវីដេអូបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចគយគន់ទស្សនារូបភាពដែលខ្ញុំកំពុងទៅថតនេះហើយខាងលិចនោះគឺភ្នំជួរភ្នំជួរភ្នំណាហើយងាកមកនេះមកសិតតែជាចំការផងខ្ញុំនេះដើមពោតដើមពោតនេះគឺអស់ផ្លែហើយដឹងច្បាស់ឬក៏អត់ច្បាស់យ៉ាងណាទេព្រោះទូរស័ព្ទថតចេញពីទូរស័ព្ទណាទូរស័ព្ទអន់ទៀតមិនមែនទូរស័ព្ទល្អមិនដឹងថាកាមេរ៉ាច្បាស់កម្រិតណាទេឬក៏អត់ច្បាស់មិនទេនេះបងប្អូនមើលនេះនេះគឺជាដើមស្វាយចន្ទីណាស្វាយចន្ទីអង្គើញហ៎ទៀតពេកនេះណាខ្ញុំលើកខ្ពស់ឲ្យបងប្អូនមើលណាហ្នឹងគឺជាស្វាយចន្ទីហើយវាវែងទាំងចឹងស្វាយចន្ទីហ្នឹងគឺចឹងមកណាឃើញទេបងប្អូនឃើញទេមានពោតមានដើមស្វាយចន្ទីហើយនេះគឺជាដំណាំដំណាំប្រភេទវល្លិដំណាំត្រឡាចដើមត្រឡាចណាបងប្អូនហើយត្រឡាចនេះអត់ធន់មានផ្លែទេប៉ុន្តែឃើញល្អក៏ថតឲ្យអ្នកទាំងអស់គ្នាមើលវាប្រហែលជាផ្កាចិត្តផ្កាហើយការដាំលើកមុននោះគឺផ្លែច្រើនហើយក៏ងាប់ដើមអស់ទៅហើយឥឡូវដាំទៀតត្រឡាចហ្នឹងគឺពីមានផ្លែមកយើងហើយនេះល្ហុងណាគឺប្រភេទល្ហុងពូជល្ហុងនេះពេលទុំទៅរក្សាទុកបានយូរអត់ងាយខូចអត់ងាយទន់ជ្រាយទេណាល្ហុងនេះទុកបានយូរពេលទុំ